សួស្តីបងប្អូនអរគ្នាខ្ញុំបាទឈ្មោះសឿទីបាទថ្ងៃនេះខ្ញុំពិតជាមានអារម្មណ៍នឹកបងប្អូនជាខ្លាំងដែលបងប្អូនតែងតែគាំទ្រវិស័យកីឡាបាល់ទាត់យើងឲ្យរីកចម្រើនហើយពេលនេះដែរគឺខ្ញុំកំពុងតែស្ថិតនៅទីរបស់ខ្ញុំបាទពីព្រោះខ្ញុំនៅទីរបស់ខ្ញុំគឺខ្ញុំការពារសុវត្ថិភាពនិងថែសារសុខភាពរបស់ខ្ញុំដើម្បីជៀសផុតពីជំងឺវីរុសផ្សេងៗជាពិសេសវីរុសកូវីដ -19បាទពេលដែលខ្ញុំនៅទីរបស់ខ្ញុំគឺខ្ញុំតែងតែវឹកហាត់ដោយខ្លួនឯងហើយនឹងទៅតាមលំហាត់ដែលលោកគ្រូបានដាក់ឲ្យហើយមួយវិញទៀតគឺខ្ញុំសង្ឃឹមថាថ្ងៃទៅមុខខ្ញុំនឹងជួបបងប្អូនឆាប់ៗហើយសូមជូនពរបងប្អូនឲ្យជួបតែសំណាងល្អមានសុខភាពល្អនិងជៀសផុតពីជំងឺវីរុសផ្សេងៗជាពិសេសវីរុសកូវីដ -19 បាទសូមអរគុណបាយបាយ